ចាសសូមអនុញ្ញាតគ្រប់ជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសខណៈពេលនេះដែរសូមបង្ហាញអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់អត្ថបទព័ត៌មានថ្មីមួយចាសក្រុមចំណងជើងថាប្រពន្ធទម្ងន់ជាង100គីឡូថ្លែងវិចារអរគុណបងសម្រាប់គ្រប់យ៉ាងពួកយើងស្គាល់គ្នា5ឆ្នាំទើបមានថ្ងៃនេះចាកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019រូបភាពមង្គលការគូស្វាមីភរិយាថ្មីមួយគូបានធ្វើឲ្យមហាជនក្នុងបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍យ៉ាងខ្លាំងនិងមានការแชร์ចែករំលែករាប់ពាន់ដងព្រោះតែកូនកំឡោះមានទម្ងន់ត្រឹម70គីឡូក្រាមចាខណៈដែលកូនក្រមុំមានទម្ងន់ជាង100គីឡូក្រាមឯណោះចាយោងតាមគណនី Facebook ឈ្មោះ A1 ជុបជុបកាលពី19ម៉ោងមុនបានបង្ហោះរូបភាពប្តីប្រពន្ធមួយគូភ្ជាប់ជាមួយសម្ដីថាអរគុណបងសម្រាប់គ្រប់យ៉ាងដែលតែងតែផ្ដល់ក្តីស្រឡាញ់ឲ្យអូនទាំងដែលអូនគិតថាពួកយើងមិនអាចឈានដល់មានថ្ងៃនេះទេពួកយើងស្គាល់គ្នា5ឆ្នាំទើបមានថ្ងៃនេះតែយ៉ាងណាមហាជនបានសម្ដែងសេចក្តីត្រេកអរនិងជូនពរដល់ប្តីប្រពន្ធមួយគូនេះស្រឡាញ់ថែរក្សាគ្នាដល់ចាស់កោងខ្នងនិងមានសុភមង្គលចាអញ្ចឹងចំពោះអត្ថបទដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមគោរពលា